គុណណាម្ចាស់ហើយក្មួយក្មួយពួកយើងទាំងអស់គ្នាមានលក្ខណៈពិសេសមួយយ៉ាងដែលអស្ចារ្យដែលធម្មជាតិឲ្យមកសម្រាប់យើងតែម្ដងហើយជួនកាលយើងអត់ដឹងថាយើងមានរបស់នោះទេអញ្ចឹងលោកម្ចាស់ព្យាយាមសួរខ្លួនឯងដំបូងសិនសួរថាក្នុងចិត្តហ្នឹងចង់បានអីចង់បានអីដែលមករៀនហ្នឹងមកយ៉ាងម៉េចតនឹងសួរសិនលោកម្ចាស់ Please keep asking yourself that question day and night and try to find it, what is the real answer. អ្វីជានរណាខ្លួនឯងក្នុងនេះក្នុងនេះកុំស្ដាប់គេហើយព្រះអង្គលោកសួរថាតើគួររៀនអីយោបល់កណាវិញកុំតន់រៀនអីសួរថាក្នុងចិត្តនឹងចង់បានអីហើយចាំរៀនអាអីនោះបើលោកម្ចាស់អត់រៀនអានោះទេ គឺលោកម្ចាស់រៀនទៅតាមទំនោរនៃសង្គមឬថាមិត្តភ័ក្តិយើងទៅរៀនគ្រប់គ្រងគ្រប់គ្រងគេដែរទៅដល់គ្រូបញ្យលចុះបញ្យលឡើងមួយខែពីរខែអេមើលទៅគ្រប់គ្រងដូចអត់កើតទេគេថាឯបកមករៀនខាងរដ្ឋបាលសាធារណៈវិញបកមកសាធារណៈវិញឆ្នាំទី2ហើយនៅតែតិចរដ្ឋបាលសាធារណៈតិចគ្រប់គ្រងលើគេថាអូស្លាប់អង់គ្លេសអង់គ្លេសគេទៀតគេថាអូថៃថៃទៀតអូជប៉ុនជប៉ុនទៀតដល់អញ្ចឹងវាវិលអញ្ចឹងទីបំផុតយើងនឹងរៀនរឿងគ្រប់យ៉ាងហើយជាលទ្ធផលយើងនឹងអត់ចេះអ្វីគ្រប់យ៉ាងអញ្ចឹងឆ្លើយសំណួរមួយសួរថារៀនអីកណាឆ្លើយឲ្យប្រគូណាឆ្លើយឲ្យអស់លោកក្មួយក្មួយទាំងអស់អត់បានទេអង់គ្លេសគេថា try to find your passion. អាមានអាមួយយ៉ាងនោះដែលអ្នកដទៃអត់មានទេក្មួយឃើញលោកម្ចាស់សំសរោននិយាយព្រោះកាន់កម្មវិធីលោកម្ចាស់ហាក់សៀងហៃទទួលជោគជ័យគ្រប់យ៉ាងតាំងពីខ្វេដោះគោតកក៏គេអត់យល់លុយដែរចឹងចាស់ស្ដាប់កណាហើយចេញទៅវិញអាឡៃអាម៉ាសូនេះទៅទិញកាខ្វេថាតើគេយល់ឬអត់បើគេអត់យល់ជោគជ័យហើយបាទទេណាតែមានចាស់ហាក់សៀងហៃ5ដួលហាងខ្វេអស់រាល់ហើយឆ្លើយសំណួរហ្នឹងទៅខ្លួនឯងអញ្ចឹងណាប៉ុន្តែមនុស្សយុវជននេះណាតាំងពីដូចកណាកាលនៅ20ឆ្នាំមុនអីហ្នឹងកាលនៅយុវជនដូចម្ចាស់ហ្នឹងគឺរស់អាចំណុចហ្នឹងវាមិនឃើញរួមឃើញហើយចូលចិត្តស្ដាប់ទៅគេហើយជឿទៅគេឲ្យទៅគេមកផ្លុំទៅជានេះជឿហ្មងណាជាពិសេសផ្សងក្មេងៗនេះទៅជាអន់ណាស់ឲ្យទៅគេទៅខ្សឹបបន្តិចប្រុចតាមគេបានព្រោះកណាធ្លាប់នៅពីក្មេងកណាដឹងកណាអន់ណាស់ទេលោកចាស់មើលយើងជឿតាំងពីគេថាគ្រូមន្តគុំកណាយើងសាក់ពេញខ្លួនទៅគេកាប់មុតដុតមិនឆេះមែនអីជឿគេដើររស់សាក់ឡើងពេញទៅភូមិហ្នឹងកនោះបើសាក់បានមិនដឹងឲ្យគេមកកាប់ប្រមាណក៏បាត់ទេងាប់បាត់ហើយក៏មិនដឹងនេះវាឆោតដល់ប៉ុណ្ណឹងមនុស្សយើងណាលោកចាស់កណាលើកឧទាហរណ៍មួយប៉ិនលោកគ្រូនោះលោកសួតហើយម្ចាស់រឿងនោះនៅវត្តពោក្នុងលោករៀនណាលោករៀនបារាំងផងលោករៀនជប៉ុនផងលោករៀនថៃផងហើយលោករៀនអង់គ្លេសផងលោករៀនបាលីផងមួយថ្ងៃលោករៀន5មុខវិជ្ជា5មុខហ្នឹងលោកម្ចាស់ណាលោកកូនសិស្សអង់គ្លេសកណានៅវត្តរីសហ្នឹងមួយថ្ងៃ5មុខណាលោករៀនតាំងពីព្រឹកដល់យប់ទីបំផុតលោកអត់ចេះអីទាំងអស់និយាយបារាំងបានតំង ça va, ça va bien បានតែមួយម៉ាត់ប៉ុណ្ណឹងវាទៅស្អីទៀតលេងណាតិចបញ្ចប់ត្រង់ merci beaucoup ប៉ុណ្ណឹងចាប់ដែរណាជប៉ុនជួបមុខអោនក្បាលありがとうございますតែប៉ុណ្ណឹងទៅទៀតអត់បានណាថៃចេះតែខប់គុណមកប៉ុណ្ណឹងបានលោកចាស់ត្រឡប់មកក្នុងពុទ្ធសាសនាវិញលោកចាស់សង្កេតរឿងប៉ុណ្ណេះលោកចាស់មើលអសីតិមហាថែរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលអេតតិកៈនៃជំនាញមួយមួយ80អង្គណាមនុស្សម្នាក់អស់ចាទៅរឿងមួយទេលោកចាស់មើលមើលទេនេះឯងជាចំណុចចាប់ដើមតែលោកម្ចាស់ចង់បានអីហើយលោកម្ចាស់មានអាសាជាតិមួយយ៉ាងហ្នឹងដែលអាចធ្វើអារបស់ធម្មជាតិហ្នឹងឲ្យទៅជាអស្ចារ្យក្នុងភាវៈរបស់លោកម្ចាស់របស់ក្មួយៗហ្នឹង។ អញ្ចឹងទៅវិញតិចគិតរឿងហ្នឹងថាចង់បានអីហើយទៅរួមឃើញអត់ចង់បានអីបើអត់ចង់បានអីស្អែកស្ដាប់ពាក្យសុំជប់រៀនហ្មងវាមិនដឹងថាទៅស្អីទៀតណានឹងទី1ទី2បើលោកម្ចាស់រួឃើញហើយថាម្ចាស់ចង់រៀនអីហើយថាអូអញចង់នេះដូចពួកយើងអ្នកបួសពួកយើងអ្នកបួសទាំងអស់គ្នាហ្នឹងស្រាប់មានទេពកោសលរៀងរៀងខ្លួនប្រគណាកណាធ្លាប់មានមិត្តភ័ក្តិទេមិត្តភ័ក្តិនេះស្រាប់អ្នកបួសមួយគ្នានេះនេះនេះគ្រូមិនធម្មតាពីតាមអ្នកទេសនាល្បីណាប៉ុន្តែទេសនាមិនមែនជាបំណងលាចាក់សិក្ខាបទទៅជាគ្រូអង់គ្លេសណាអាហ្នឹងជាអ្វីដែលចង់បានក្នុងជីវិតមិត្តភ័ក្តិអ្នកព្រះអង្គខ្លះត្បិតតែបួសអញ្ចឹងបែរអាក្នុងចិត្តរបស់លោកនោះមិនមែនចង់អញ្ចឹងទេអង្គខ្លះលោកចង់ទៅធ្វើឯណាពេទ្យសត្វពេទ្យអីឯណាទៅមើលគោមើលក្របីឯណានោះព្យាបាលអីចឹងទៅមនុស្សវាកើតមកផ្សេងគ្នាណាលោកម្ចាស់ពីតូចចង់ធ្វើអី ខ្ញុំណាដូចចាំក្នុងអារម្មណ៍ធម្មតាមានថ្ងៃមួយស្ដាប់សុស្ដាប់សុទៅមានលោកសាស្ត្រាចារ្យជាចឹងហើយគេណែនាំថានេះជាសម្ដីរបស់លោកសាស្ត្រាចារ្យអញ្ចឹង ណា ចាំពេលហ្នឹងមកចិត្តចង់ណាមិនបានសាស្ត្រាចារ្យ ចង់ធ្វើសាស្ត្រាចារ្យ នឹងមក អូ ហើយឥឡូវដឹងដូច ឥឡូវបានហើយណា នៅនេះមិនដឹង ណាសាស្ត្រាចារ្យខាងអី ដឹងខាងអីមិនគេហៅថាសាស្ត្រាចារ្យគេហៅថាសាស្ត្រាចារ្យដូចបាក់ចាមកយើងជជាតិណាស្រាវជាតិណាដូចទូចណាអង្គគ្រូចូលមកមកចិត្តចង់អូនណា អញ្ចឹងបកគោណាលោកចង់កាន់កម្មវិធីពីតូចណាចង់ធ្វើគ្រូផងកាន់កម្មវិធីផងហ៎ឥឡូវបានកាន់ក្បាលមីក្រូហើយកណាមុនជោគជ័យក្នុងជីវិតហើយត្រឹមក្បាលមីក្រូនេះជីវិតត្រឹមក្បាលមីក្រូហ្នឹងនិយាយព្រោះចេះទៅណាគេមកឲ្យធ្វើអីទៅឲ្យទៅកាន់ក្បាលមីក្រូទៅមកណា សោះគាត់នេះគេបានណា កណាជីវិតកណាពីតូចអត់ចង់ធ្វើគ្រូធ្វើអីទេកណាកណាណាធ្លាប់ទូលប្រគេនកណាពីតូចប្រាថ្នាទៅរឿងមួយទេកណាចង់ក្លាយជាអ្នកប្រដាល់ណាណាណាអត់ចូលចិត្តទេអត់ចូលចិត្តស្លូតស្លូតទេនៅពីតូចចូលចិត្តធ្វើកិច្ចការណាដែលឈឺសាច់ដូចជាលេងពួនលើដើមឈើឲ្យហក់ទលាក់មកក្រោមចូលទឹកចូលអីអាវាបាក់ដៃបាក់ជើងណាហ្នឹងចូលចិត្តណាស់ណាមិនដឹងយ៉ាងម៉េចកើតមកវាមានធម្មជាតិហ្នឹងមកជាមួយហើយក៏បានបំពេញបំណងខ្លះជីវិតអ្នកប្រដាល់ហ្នឹង3ឆ្នាំអីចឹងដែរណាណាធ្វើអ្នកប្រដាល់រហូតរហូតដល់យូរយូរទៅគ្រាន់តែគេឃើញមុខគេលេងឲ្យកូនគេមកចិត្តយើងណាដល់ប៉ុន្តែជីវិតវាផ្លាស់ប្ដូរនេះផ្លាស់ប្ដូរក្រោយមកក៏ឈប់ពេញចិត្តខាងហ្នឹងចូលមកបួសអញ្ចឹងយោបល់មួយទៀតឆ្លើយទៅម្ចាស់សំរនថាពេលដែលយើងរស់ឃើញអ្វីដែលជាមរតករបស់យើងហើយអាហ្នឹងអំណោយធម្មជាតិហ្នឹងក្មួយអាហ្នឹងអំណោយធម្មជាតិហ្នឹងបើសិនជារស់ឃើញហើយរបស់អស់ទៅនឹងវាប្រៀបបានដូចជាពេជ្រដែលមិនតន់ឆ្នៃអញ្ចឹងយើងឆ្នៃវាទៅតាមរយៈការរៀនសូត្រហ្នឹងអាហ្នឹងមកឆ្នៃហើយម្ចាស់បើលោកម្ចាស់ចូលចិត្តតែងនិពន្ធម្ចាស់ឆ្នៃតែងនិពន្ធហ្នឹងទៅទៀតឆ្នៃរឿងហ្នឹងមួយទៅលោកម្ចាស់ដោះខាត់វាដោះខាត់យូរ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 វានឹងក្លាយទៅជារបស់ដែលកាត់ថ្លៃមិនបានបើម្ចាស់ចូលចិត្តស្មូតមិនបាច់ធ្វើអីទេប្រឹងស្មូតអូក្លាយទៅជាប្រឡាត់អ៊ុនមកទេស្មូតតែថ្ងៃថ្ងៃរឿងទុកខាងនេះចាំងអូស្មូតអូណានៃអូណានេះណាលោកចាស់ពងស្រាណាគេទេនឹងលោកដោះខាត់ខាងស្មូតដែរប៉ុន្តែគ្រាន់តែល្បីបើអត់ដែលមានណាហៅស្មូតសោះហើយស្មូតដល់កណាមកទេសនាបានស្មូតហើយកណាមួយឆ្នាំគេមុនទេសនាម្ដងហ្នឹងមួយឆ្នាំមកក្រេដួលបាត់ហើយមានអីសង្ឃឹមទៀតចប់បាត់ហើយ ចៃទៀត ណាចឹងបើក្មួយណាជំនាញខាងអីរੂអាហ្នឹងឲ្យឃើញណាក្មួយណាមួយណារੂអាហ្នឹងឲ្យឃើញណាបើរੂអត់ឃើញទេជំនាញដែលយើងប្រើទុកសម្រាប់ប្រើប្រាស់ជីវិតណាអត់អាចក្លាយទៅជាអ្នកជំនាញខាងហ្នឹងច្បាស់លាស់ទេអត់ទេក្មួយរៀនមិនក៏អត់ទៅរួចដែរពីព្រោះក្នុងធម្មជាតិវាមានអាហ្នឹងហើយបើរស់ឃើញហើយត្រូវប្រើប្រាស់គោលការណ៍4នៅក្នុងពុទ្ធសាសនាឥឡូវថារស់ឃើញថាចង់រៀនអក្សរសាស្ត្រខ្មែរចង់ក្លាយទៅជាអ្នកនិពន្ធដោះខាត់វាដោយប្រើគោលការណ៍4ទី1ត្រូវបណ្ដោះឆន្ទៈស្រឡាញ់អ្វីដែលជារបស់យើងកំពុងតែធ្វើហ្នឹងទេណាបើមកថាម្ចាស់ស្រឡាញ់អក្សរសាស្ត្រអត់ដែលអានសភៅផង។ ថ្ងៃថ្ងៃអង្គុយតែលេង Facebook អីមិនទៅចាត់ចាក់វ័យអីកើតឡើយពាក្យថាឆន្ទៈហ្នឹងមានន័យថាព្យាយាមស្រឡាញ់ហើយស្រាវជ្រាវធ្វើយ៉ាងម៉េចដោះខាត់អ្វីដែលជារបស់យើងហ្នឹងឲ្យបានចាស់ស្ដាប់បានទេទៀតស្ដាប់បានទេណាអត់អីទេក្មួយខ្លះអត់ចាប់អារម្មណ៍ទេក្មួយខ្លះក៏អត់ចាប់អារម្មណ៍នឹងជីវិតគាត់ទេអាហ្នឹងក៏បានដែរដល់ពេលគេឡើងអស់ហើយយើងនៅដដែលណាហើយចាប់ដើមយើងអស់អ្វីដែលយើងអាចធ្វើបានត្រឹមតែកំសត់តាម Facebook ហ្នឹងហើយមិត្តភក្តិយើងបែកគ្នា10ឆ្នាំអូអាណិតណាស់អាសម្លាញ់ប៉ុណ្ណឹងចប់ហើយហើយយើងនៅតែវេទនាដដែលជីវិតគឺយ៉ាងដូចនេះទី2ក្មួយលោកម្ចាស់ត្រូវបណ្ដុះក្តីស្រឡាញ់ឆន្ទៈចំពោះអ្វីដែលយើងកំពុងតែដោះខាត់ឲ្យក្លាយទៅជាជំនាញរបស់យើងទី2វិរិយៈព្យាយាមប្រសង់ខំមកទេណាញោមយើងងើបតាំងម៉ោង3ម៉ោង4លក់អីវ៉ាន់ណាលេងម៉ោង7ផងមិនតាន់បើកភ្នែកផងចប់ហើយអាហ្នឹងរកកន្លែងចេះឃើញទេវាយជួងឡើងចង់បែកវិហារហើយមិនតាន់កម្រើកផងនេះថាវាយជួងឆ្កែភ្ញុភ្ញាក់ពេញវត្តហើយយើងមិនតាន់កម្រើកផងអាហ្នឹងចប់ហើយទេមិនថាអញ្ចឹងទេតែយើងនៅវត្តដឹងឆ្កែវត្តតែលោកវាយជួងវាលូហើយណាទី1ឆន្ទៈទី2វិរិយៈទី3ចិត្តៈយកចិត្តទុកដាក់ក្មួយឥឡូវនេះអត់តាន់គិតថាយ៉ាងម៉េចទេប៉ុន្តែពេលដែលមានការប្រឡងជ្រើសរើសណាមួយឱកាសមួយនឹងមកដល់នៅក្នុងជីវិតអត់មានដែលនរណាកសាងអង្គរវត្តលើកមកដល់ដាក់ទេវាចេញពីថ្មមួយដុំនេះម្ចាស់ណាហើយអង់គ្លេសកណាដែលអាចប្រើបាសបាននៅលើឆាកអន្តរជាតិក្តីទៅរៀននៅក្រៅក្តីក៏ចេញពីរៀននៅនេះដែរណានេះវត្តត្រីសនេះនេះរៀននៅទីតាំងនឹងផងនេះប៉ុន្តែអាគារចាស់គេវាយចោលទៅនៅរៀននឹងណាឆ្នាំ93ទៀត What is your name? What is this? This is a dog. This is a cat. ចេញពីរៀនហ្នឹងទៅហើយ This is a dog, this is a cat ដើរទិញនឹងឲ្យញោមថាជលោកនោះមិនចេះស៊ី dog, a cat, dog, a cat មិនឈប់ចូលសោះអញ្ចឹងចង់ចេះស្រឡាញ់ភាសាហ្នឹងចេញទៅខ្យល់អញ្ចឹងចេះភាសាហ្នឹងល្អណាស់ណារៀនចេញទៅខ្យល់អញ្ចឹងចូលចិត្តរៀន This is a cat, this is a dog, this is a girl, this is a boy on the bed អញ្ចឹង Now look at the picture on page 45នៅតែចាំគេណាចិត្តៈម្ចាស់យកចិត្តទុកដាក់ក្មួយក្មួយត្រូវតែយកចិត្តទុកដាក់ឲ្យបាន ការងារនេះសំខាន់ណាស់ជីវិតណាស់ក្មួយប្រគុណណាម្ចាស់កុំបណ្ដោយចិត្តឲ្យទៅរសាត់អណ្ដែតឥតប្រយោជន៍ទាញវាយកមកប្រើប្រាស់នៅក្នុងអ្វីដែលជាប្រយោជន៍ចិត្តៈលោកម្ចាស់ចិត្តៈបញ្ចិត្តនេះលំបាកណាស់ព្រោះនៅក្មេងៗចេះអូឆាវមិនបានទេណាកណាធ្លាប់ដូចលោកម្ចាស់ដែរណាកាចក៏កាចហើយបើឆោតក៏ឆោតដែរងាយគេនឹងទាញគេនឹងប្រាប់ព្រោះចិត្តក្មេងចឹងណាចាំមិនព្រះលោកឲ្យយើងចម្រើនសមាធិនិងអប់រំចិត្តព្រោះចិត្តនេះទៅអប់រំបានប្រជាប្រយោជន៍បានធំណាស់យកចិត្តទុកដាក់កុំខ្ជិលកុំខ្ជិលអានសភៅមួយអានបណ្ណាល័យមានស្អាតណាស់គ្រូយើងល្អល្អច្រើនសួរគាត់យើងអត់មានពេលច្រើនជួបគាត់ទេទី4វិមង្សាត្រេះរិះរោគហេតុផលក្នុងការដោះខាត់ជំនាញរបស់ខ្លួននឹងឲ្យបានល្អនេះជាអាចកំបាំងនៃការទទួលជោគជ័យរបស់មនុស្សគ្រប់រូបទាំងអស់ហើយកណាដែលបានទៅរៀននៅអាមេរិកហ្នឹងទី1បានអាហារូបករណ៍ពីសាកលវិទ្យាល័យ Harvard គេឲ្យហើយទី2ចង់ដឹងអ្នកណាអ្នកឲ្យបច្ច័យទៅរៀន ទី2អាហារហ្នឹងមិន100%ទេអាហារហ្នឹងបានមកចំណែកធំប៉ុន្តែមកចំណែកទៀតនោះគឺឯកឧត្តមទេសាបាលធនីកិជាតិជាចន្ទោនិងលោកជាឃេសនាហ្នឹងអ្នកបំពេញបន្ថែមនៅការចំណាយមួយចំនួនកណាប៉ុន្តែលោកម្ចាស់អាចធ្វើកិច្ចការហ្នឹងល្អបានជាងកណាទៀតកណាមិនមែនជាសិស្សឆ្លាតទេលោកម្ចាស់ជាមនុស្សឆ្លាតកណាមើលទៅប្រភពដឹងងុយដេកទៅហើយងុយសឹងទៅហើយអូ។